លោកណាថាតើមានចំណុចសំខាន់អ្វីខ្លះនៃការងាររបស់លោកម៉ៃផែនដែលលោកម៉ៃផែននឹងត្រូវបង្ហាញនៅក្នុងវេទិកាជជែកដេញដោលជាមួយនឹងលោកស្រីកាមេឡាហារីសដែលជាបេក្ខជនអនុប្រធាននាយកដីមកពីគណៈបកប្រជាធិបតេយ្យប៉ុន្តែលោកម៉ៃផែនមិនបានលើកឡើងនៅក្នុងវេទិកានេះទៅវិញ បាទក្នុងវិទ្យាភាសាដែនដោនេះដោយសារតែដៃគូរបស់លោកម៉ៃផែនលោកស្រីកាមេឡាហារីសដែលជាសមាជិកប្រតិភិមកពីគណៈមកពីរដ្ឋកាលីហ្វ័រញ៉ាហើយជាបេក្ខជនអនុប្រធាននាយកដីរបស់ខាងគណៈបកប្រជាធិបតេយ្យគឺវាលោកខ្លាំងទៅលើចំណុចជាច្រើនគ្រប់ប្រធានបទក្នុងនោះដូចជាបញ្ហាកូវីដ-19ដែលជាចំណុចខ្លាំងត្រូវដែលលើកយកមកវាបញ្ហាលើចំណាត់ការរបស់លោកដូណាល់ត្រាំដល់លោកស្រី បានលើកឡើងថាការចំណាត់ការរបស់ប្រធានាធិបតីមិនអាចទប់ស្កាត់ការឆ្លងរាលដាលកូវីដ-19គ្មានផែនការហើយពេលដែលដឹងហើយក៏គ្មានវិធានការទប់ស្កាត់បែរជានិយាយសម្រាលអំពីស្ថានភាពឆ្លងរាលដាលនេះដែលធ្វើឲ្យប្រជារដ្ឋអាមេរិកជាច្រើនបានស្លាប់ហើយរាប់ជាង7លានអ្នកឆ្លងកូវីដ-19និងធ្វើឲ្យប៉ះពាល់សេដ្ឋកិច្ចបាត់បង់ការងារជាដើម លោកម៉ៃផែនគឺព្យាយាមការពារប្រធានាធិបតីគ្រប់ប្រធានបទទាំងអស់ដោយលោកបាននិយាយថាសហរដ្ឋអាមេរិកនៅឆ្នាំនេះគឺឆ្លងកាត់នៅបញ្ហាប្រឈមជាច្រើនក៏ប៉ុន្តែចាប់តាំងពីថ្ងៃដែលលោកដូណាល់ត្រាំឡើងកាន់តំណែងជាប្រធានាធិបតីថ្ងៃដំបូងគឺយកបញ្ហាសុខភាពពលរដ្ឋអាមេរិកជាសំខាន់ជាចម្បងក្នុងនោះគឺទាក់ទងនឹងបញ្ហាការឆ្លងរាលដាលនេះដែរគឺសហរដ្ឋអាមេរិកបានបិទការធ្វើដំណើរតាំងពីចុងខែ មករាគឺមិនអោយមានការហោះហើរពីប្រទេសចិនហើយក្រៅពីនេះគឺមានវិធានការទប់ស្កាត់ជាបន្តបន្ទាប់រួមទាំងក្នុងរដ្ឋបាលត្រាំនេះគឺបានធ្វើកិច្ចការសំខាន់មួយទៀតដើម្បីបង្ទប់ស្កាត់ឬបំបាត់ការឆ្លងរាលដាលនេះគឺបានផលិតវ៉ាក់សាំងដែលឈានដល់ដំណាក់កាលចុងក្រោយហើយលោកជូបៃដិននិងកាមឡាហារីសគឺព្យាយាម និយាយមិនអោយធ្វើឲ្យប៉ះពាល់ដល់ទំនុកចិត្តសាធារណជនដល់ក្នុងនោះបានលើកឡើងថាវ៉ាក់សាំងមិនអាចទប់ចិត្តបានអីជាដើមដែលជាការប្រមាថដល់វិទ្យាសាស្ត្រទោះបីជាសហរដ្ឋអាមេរិកក្នុងរដ្ឋបាលលោកត្រាំនេះខំប្រឹងប្រែងយ៉ាងណាក៏ដោយនេះគឺជាការការពារដូចជាបញ្ហាបងពុនអីជាដើមដែលលោកស្រីកំឡារីបានលើកឡើងថាប្រធានាធិបតីបានបងពុនទាំង750ដុល្លារសហរដ្ឋអាមេរិកក្នុងរយៈពេល2ឆ្នាំឆ្នាំ2016ចំណុចនេះដែរលោកម៉ៃផែន ក៏ព្យាយាមការពារថាលោកធានាធិបតីបាននិយាយថារបាយការណ៍នោះវាមិនត្រឹមត្រូវហើយលោកធានាធិបតីបានបញ្ជាក់ថាបានលោកបានបង់ពន្ធរាប់10លានដុល្លារហើយបាត់ពិសោធន៍នៅក្នុងពិភពសាជីវកម្មរបស់ប្រធានាធិបតីបានបង្កើតការងារច្រើនសម្រាប់ពលរដ្ឋអាមេរិកចឹងទេស្ទើរមានន័យថាគ្រប់ប្រធានបទទាំងអស់ដែលជាចំណុចដែលវាយប្រហារពីខាងលោកស្រីកាមេឡាហារីសមកគឺលោកម៉ៃផែនគឺព្យាយាមការពាររហូតនិងបានវាយបកទៅលោកជូបៃដិនផងទាំង លោកស្រីកាមេឡាហារីសផងចំណុចមួយទៀតដែលគេមើលឃើញថារឿងសំខាន់មួយដែរដែលលោកស្រីកាមេឡាហារីសបានលើកឡើងថាហេតុអ្វីបានជាលោកដូណាល់ត្រាំមិនទទួលស្គាល់លទ្ធផលមិនហ៊ានទទួលស្គាល់លទ្ធផលការបោះឆ្នោតនៅពេលខាងមុខលោកម៉ៃផែនជឿថាបើសិនជាយើងនិយាយអំពីការទទួលស្គាល់លទ្ធផលអ្នកត្រូវដឹងខ្លួនឯងថាគណៈបករបស់អ្នកគឺបានព្យាយាម3ឆ្នាំកន្លះមកហើយដើម្បីបង្វែរលទ្ធផលដែលលោកត្រាំបានឈ្នះឬហៅថាប្លន់លទ្ធផលឆ្នោត
ដែលបានចូលរួមក្នុងការបោះឆ្នោតនៅក្នុងតំណែងប៉ុន្តែរឿងទាំងអស់នេះធ្វើមិនបានសម្រេចអញ្ចឹងទេលោកមៃក់ផេនថាលោកជឿថាជឿ 100%ថាការបោះឆ្នោតពីពាន់20នេះគឺលោកដូណាល់ត្រាំពិតជាឈ្នះក៏ប៉ុន្តែបើសិនជាមានការបោះឆ្នោតដោយត្រឹមត្រូវនឹងយុត្តិធម៌ក្រៅពីលោកមៃក់ផេនក៏បានសង្កត់ធ្ងន់ថាទាំងលោកទាំងលោកប្រធានាធិបតីគឺ កំពុងតែតតាំងនៅក្នុងកលាការរាល់ថ្ងៃដើម្បីទប់ស្កាត់កុំឲ្យលោកជូបៃដិននិងកាមឡាហារីសកែប្រែច្បាប់ទម្លាប់និងបង្កើតឱកាសកាន់តែធំឡើងដើម្បីបន្លំសិលឹកឆ្នោតនេះគឺជាគោលដៅសំខាន់ដែលមិនត្រូវនិយាយថាទទួលស្គាល់លទ្ធផលទេប៉ុន្តែបើលទ្ធផលនោះត្រឹមត្រូវនឹងការបោះឆ្នោតត្រឹមត្រូវនឹងយុត្តិធម៌គ្មានការបន្លំពីខាងគណៈបកប្រជាធិបតេយ្យគឺលោកត្រូវទទួលស្គាល់ សម្រាប់លោករិណាបច្ចៈបន្ថែមដែរថាអ្វីខ្លះជាផ្នែកសំខាន់សំខាន់នៃការងាររបស់លោកមៃក់ផេនហើយសម្រាប់ការជជែកពិភាក្សារវាងបេក្ខជនអនុប្រធានាធិបតីទាំងពីរលើកនេះវាមានភាពខុសគ្នាបែបណាដែរបើប្រៀបធៀបជាមួយនឹងការជជែកដេញដោលការពីលើកមុនរវាងបេក្ខជនប្រធានាធិបតីទាំងពីរគឺលោកបៃដិននិងលោកដូណាល់ត្រាំនោះបាទគេមើលឃើញថាចំណុចសំខាន់ដែលលោក Mike Pence មិនបានលើកឡើងហើយក៏មិនសូវចាប់អារម្មណ៍នោះគឺក្នុងការពិតនៃការងាររយៈពេល 4 ឆ្នាំក្នុងរដ្ឋបាលរបស់លោកត្រាំ
Mike Pence ជាអ្នករួមការងារជាមួយដែរក្នុងនោះគឺមើលឃើញការងារសំខាន់ដែលគួរតែនិយាយនៅពេលនេះ គឺការព្យាយាមស្រោចស្រង់សេដ្ឋកិច្ចសារដើម្បីរយៈពេលបង្កើតការងារខ្លះស្របពេលដែលមានការលំបាកក្រៅពីនេះគឺបញ្ហាសេដ្ឋកិច្ចដែលលោករដ្ឋត្រាំនិងរដ្ឋបាលរបស់លោកត្រាំបានបង្កើតគោលនយោបាយជំរុញឲ្យមានកំណើនសេដ្ឋកិច្ចបញ្ហាគោលនយោបាយពន្ធហើយក្រៅពីនេះគឺមានការងារអន្តរជាតិធំៗដូចជាការជំរុញឲ្យមានកិច្ចព្រមព្រៀងសន្តិភាពនៅតំបន់មជ្ឈិមបូព៌ាគឺរវាងអ៊ីស្រាអែលនិងអារ៉ាប់រួមព្រមទាំងប្រទេសបារាំង ហើយនៅនេះក្រៅពីនេះនៅបញ្ហាសេដ្ឋកិច្ចក៏បានបង្កើតជាសង្គ្រាមពាណិជ្ជកម្មដើម្បីវាយទម្លាក់នៅអូនភាពពាណិជ្ជកម្មរវាងចិននិងសហរដ្ឋអាមេរិកដែលលោកណូត្រាំអាចទាមទារប្រាក់ដែលគេហៅថាលើទំនិញនាំចូលពីប្រទេសចិនបានបន្ថែមទៀតក៏ប៉ុន្តែរាល់សមិទ្ធផលទាំងអស់នេះគឺមិនបានលើកឡើងនៅក្នុងកិច្ចពិភាក្សាដេញដោលនេះទេដោយសារជាប់តតាំងនឹងវាយបកត្រឡប់ទៅវិញហើយការពិភាក្សាលើកនេះដែរ ត្រូវបានគេឲ្យវាយតម្លៃថាមានការនិយាយកាត់ទឹកចិញ្ចៀងលោកដូណាល់ត្រាំនិងលោកជូបៃដិននេះគឺលោក Mike Pence អាចបាននិយាយកាត់លោកស្រីកាមឡាហារី 10 ដងហើយលោកស្រីកាមឡាហារីបាននិយាយកាត់លោក Mike Pence 5 ដងវិញអញ្ចឹងទេបើការលោកត្រាំលោកត្រាំកាត់លោកជូបៃដិនដល់ទៅ 73 ដងគឺខុសគ្នាឆ្ងាយហើយការនិយាយគេមើលឃើញនៅក្រៅ នៅមានរបាំងកញ្ចក់ទាំងសងខាងហ្នឹងគឺមានការនិយាយមិនសូវជាមានការកាត់គ្នាហើយនិយាយទៅលើប្រធានបទហ្នឹងបានច្រើនដែលគេវាយតម្លៃថាលោកម៉ៃផែនសំជាបេក្ខជនប្រធានាធិបតីឆ្នាំ2024ហើយលោកស្រីកាមឡារីហ្នឹងក៏សំជាបេក្ខជនប្រធានាធិបតីនៅលើកក្រោយទៀតដែរដោយសារថាពេលនេះគឺថ្នាក់ដឹកនាំទាំងពីរគឺវ័យ 60 79ឆ្នាំនិង79ឆ្នាំហើយការផ្ដាល់ពិន្ទុទៅលើការវិភាសាដេញដោលនេះគឺ គេឲ្យតម្លៃទៅលោកស្រីកាមឡាហារីសហ្នឹងគឺ 59% និង 61% ថាធ្វើបានល្អដោយឡែកលោក Mike Pence ត្រូវបានផ្ដល់ពិន្ទុថា 38% ធ្វើបានល្អនេះគ្រាន់តែជាការស្ទង់មតិតាមអ្នកដែលបានទស្សនានៅការពិភាក្សាដេញដោលនៅព្រឹកមិញនេះបាទ យ៉ាងណាក៏ដោយតាមរយៈការលើកឡើងរបស់លោករេណាតនៅចំណុចសំខាន់សំខាន់នៃខ្លឹមសារនៅក្នុងការជជែកដេញដោលរវាងអនុបេក្ខជនអនុប្រធានាធិបតីទាំងពីរខ្ញុំមើលឃើញថាទទួលបាននៅលទ្ធផលច្រើនជាងការជជែកដេញដោលលើកទី 1 បើទោះបីជាលោក Mike Pence ហាក់បីដូចជាមិនបានបង្ហាញអំពីផ្នែកសំខាន់សំខាន់នៃការងាររបស់ខ្លួនយ៉ាងណាក៏ដោយប៉ុន្តែអាចនឹងបង្ហាញអំពីសក្តានុពលនៃបេក្ខជនប្រធានាធិបតីរបស់លោកដូណាល់ត្រាំដែរចាសសូមអរគុណលោករេណាតសម្រាប់ការចូលរួមនៅក្នុងថ្ងៃនេះបាទអរគុណ